ពិតជាមិនធម្មតាទេបន្ទាប់ពីទទួលបានជោគជ័យយ៉ាងត្រចះត្រចង់ជាមួយនឹង smartphone Leagoo Elite 2នៅក្នុងទីផ្សារកម្ពុជាមិនទាន់បានប្រមាណផងឥឡូវក្រុមហ៊ុន Leagoo បានបញ្ចេញនូវកំពូល smartphone 4G LTE series ថ្មីយ៉ាងប្រណិតមួយ model បន្ថែមទៀតដើម្បីផ្គាប់ចិត្តអតិថិជនរបស់ខ្លួន Leagoo Elite 4មិនត្រឹមតែជា smartphone ស៊ីង2ដែលមានរូបរាងដ៏ស្រស់ស្អាតនិងមានតម្លៃថោកសមរម្យនោះទេប៉ុន្តែបើនិយាយពីចំណុចខ្លាំងដែលមាននៅលើ model នេះវិញពិតជាមិនអន់នោះទេចង់ដឹងថាតើ Elite 4មានចំណុចពិសេសអ្វីខ្លះនោះតោះទស្សនាវីដេអូខាងក្រោមទាំងអស់គ្នាជាមួយនឹងការព័ត៌ជំនាញរំលឹកចេញនៅសុភនភាពពីបាននឹងពេជ្រមួយគ្រាប់អមតួរបស់ Leagoo Elite 4មើលទៅមានភាពរឹងមាំនិងផ្ដល់នូវទំនុកចិត្តក្នុងការប្រើប្រាស់នៅក្នុងដៃ Smartphone ថ្មីនេះគឺត្រូវបានរចនាឡើងជាលក្ខណៈ Unibody មានកញ្ចក់អេក្រង់ធំទូលាយនិងមានគែមសងខាងអេក្រង់តូចដែលនេះជាលក្ខណៈពិសេសសម្រាប់អ្នកប្រើប្រាស់ដែលចង់បាន Leagoo Elite 4ផ្ដល់នូវជម្រើស4ពណ៌សម្រាប់អតិថិជនគឺពណ៌សពណ៌ខ្មៅទឹកមាសនិងពណ៌ស៊ីជម្ពូផ្នែកខាងមុខនៃអេក្រង់ធំទំហំ 5.0 inch របស់ smartphone Elite 4គឺត្រូវបានលាបសន្ធឹងដោយកញ្ចក់អេក្រង់ប្រភេទ IPS QHD Touch Screen ធំទូលាយផ្ដល់នូវភាពងាយស្រួលគ្រប់បែបយ៉ាងក្នុងការប្រើប្រាស់និងលេងកម្សាន្តអេក្រង់របស់ Elite 4មានសមត្ថភាពអាចទ្រទ្រង់ការបង្ហាញរូបភាពក្នុងកម្រិត 906.540 pixel និងមានកម្រិតរូបភាពច្បាស់ 220 ppi ដែលអាចផ្ដល់លោកអ្នកនូវជម្រើសដ៏ពិសេសទាំងការទស្សនារូបភាពនិងវីដេអូនិយាយពីការថតរូបនិងថតវីដេអូគឺលោកអ្នកពិតជាមានការពេញចិត្តជាក់ជាមិនខានដោយសារតែកាមេរ៉ាផ្នែកខាងក្រោយរបស់ smartphone Elite 4ជាប្រភេទកាមេរ៉ាចំនួនថ្មីដែលត្រូវបានក្រុមហ៊ុន Leagoo ប្រើប្រាស់នៅកែវម៉ាស៊ីនថតដែលជាបច្ចេកវិទ្យារបស់ក្រុមហ៊ុន Sony មានកាមេរ៉ាទំហំ 8 megapixel autofocus LED flash ដែលមានសមត្ថភាពអាចថតរូបភាពបានច្បាស់និងមានគុណភាពខ្ពស់មិនចាញ់ smartphone ដែលមានតម្លៃថ្លៃមួយចំនួនផងដែរចំពោះការថតវីដេអូវិញអាចនិយាយបានថាក៏មិនធម្មតាដូចគ្នា smartphone model ថ្មីនេះអាចថតវីដេអូបានច្បាស់ដោយអ្វីដែលលោកអ្នកបានឃើញស្រាប់នៅក្នុងវីដេអូនេះអញ្ចឹងចំពោះកាមេរ៉ាខាងមុខសម្រាប់ថត selfie គឺមានទំហំ 5 megapixel ដែលអាចឲ្យលោកអ្នកកំសាន្តបានយ៉ាងរីករាយ smartphone Leagoo Elite 4ត្រូវបានក្រុមហ៊ុនដាក់ឲ្យដំណើរការមកជាមួយនឹងបន្ទះឈីបរបស់ក្រុមហ៊ុន Qualcomm Seri MT6735M 64 byte Cortex A7 ដែលមានអង្គប្រតិបត្តិការទំហំ 1 GHz ប្រភេទ Quad-core processor ដែលជួយនៅលម្អឿនរហ័សក្នុងការគណនានិងមានអង្គចងចាំ RAM ទំហំ 1 GB និងមានទំហំផ្ទុកស្រាប់នៅក្នុងម៉ាស៊ីន 16 GB ទៀតផងនៅលើ smartphone មួយនេះហើយនឹងមានទំហំផ្ទុកស្រាប់ក្នុងម៉ាស៊ីន 16 GB ទៀតផងនៅលើ smartphone នេះគឺមានរន្ធដាក់បន្ថែមនូវ memory ប្រភេទ micro SD ផងដែរហើយវាអាចទ្រទ្រង់បានដល់ទៅទំហំ 64 GB ប្រតិបត្តិការ Android អមជាមួយនឹង Leagoo OS ជាមួយនឹងការប្រើប្រាស់នៅប្រព័ន្ធប្រតិបត្តិការវិញគឺលោកអ្នកនឹងទទួលបាននូវបទពិសោធន៍កាន់តែប្លែកនិងទំនើបជាមួយនឹង Elite 4ពីព្រោះថា model មួយនេះត្រូវបានក្រុមហ៊ុនដាក់ឲ្យដំណើរការដោយប្រព័ន្ធប្រតិបត្តិការ2គឺ Android OS 5.1.1 Lollipop និង Leagoo OS V1.1 និង Leagoo OS V1.1 ដូច្នេះនៅលើ smartphone Elite 4ថ្មីនេះគឺមានបង្កប់ដោយមុខងារប្រើប្រាស់ថ្មីប្លែកនិងទំនើបទំនើបយ៉ាងច្រើនហើយនឹងមានភាពសម្បូរបែបសម្រាប់ការប្រើប្រាស់ក៏ដូចជាការលេងកម្សាន្តចំពោះថាមពលថ្មគឺពិតជាពិសេសនិងលេចធ្លោបំផុតដោយសារតែនៅលើ smartphone series ថ្មី Elite 4នេះត្រូវបានក្រុមហ៊ុនបំពាក់នូវថ្ម 2400 mAh ដែលស័ក្តិសមបំផុតសម្រាប់សមត្ថភាពរបស់ smartphone អ្វីដែលពិសេសទៅនោះគឺវាអាចធ្វើជា power bank ដើម្បីធ្វើការសាកថាមពលបន្តទៅឲ្យទូរស័ព្ទបានពីគ្រឿងផ្សេងទៀតបានពេញ 100% ថែមទៀតផងជារួមមកវិញ smartphone Leagoo Elite 4គឺជា smartphone ស៊ីង 4G LTE ដែលមានរូបរាងប្រណិតជាមួយនឹងអេក្រង់ធំទូលាយនិងមានគុណសម្បត្តិយ៉ាងគួរប្រសើរបំផុតអាចបំពេញបានទៅតាមតម្រូវការប្រើប្រាស់ទូទៅLeagoo Elite 4ជំរើស smartphone ស៊ីង 2ដ៏ស័ក្តិសមបំផុតសម្រាប់ការប្រើប្រាស់និងទំនាក់ទំនងប្រចាំថ្ងៃរបស់លោកអ្នក Leagoo Elite 4 smartphone series ថ្មីនាំលោកអ្នកទៅកាន់ពិភពបច្ចេកវិទ្យា 4G ដែលមានល្បឿនលឿនបំផុត